មកទៅកម្មនេះហើយកម្មហើយសុខអូនជិះក្រោនទៀតទៅទៀតហើយទៀតតែពិសេសអាតាមនេះមើលទៅអូវ៉ាត់ប៉ុតប៉ុតតាមតាមអូខេហើយបើមើលទៅមានរវល់ហ្នឹងមានរវល់ហ្នឹង